សម្រាប់ព័ត៌មាននៅពេលនេះពាក់ព័ន្ធទៅនឹងភាគហ៊ុនរបស់ក្រុមហ៊ុន Dell ត្រូវបានរាយការណ៍មកថាកើនឡើងច្រើនជាង 11% ហើយទស្សនវិកជនការកើនឡើងតម្លៃភាគហ៊ុនរបស់ Dell នៅពេលនេះគឺបន្ទាប់ពីតម្រូវការម៉ាស៊ីន Mae AI កំពុងតែមានសន្ទុះគ្រប់គ្រងច្រើនក្រុមហ៊ុន Dell បានប្រកាសពីការកើនឡើងភាគហ៊ុនច្រើនជាង 11% កាលពីថ្ងៃពុធកន្លងទៅនេះដល់កម្រិតខ្ពស់គ្រប់ពេលវេលាបន្ទាប់ពីក្រុមហ៊ុនផ្ដល់សេវាកម្មហិរញ្ញវត្ថុ Morgan Stanley បានដំឡើងការព្យាករណ៍ថាក្រុមហ៊ុន Dell នឹងកើនឡើងការលក់ម៉ាស៊ីនមេបញ្ញាសិប្បនិម្មិត AI នេះបើតាមការចេញផ្សាយដោយស្ថាបនិកមាន CNBC ក្រុមហ៊ុន Dell កំពុងតែមើលឃើញពីសន្ទុះកើនឡើងជាពិសេសក្នុងការយកឈ្នះលើអាជីវកម្មបង្កើតម៉ាស៊ីនមេ AI នេះបើយោងទៅតាមលោក Eric Wadding ដែលជាអ្នកវិភាគមកពី Morgan Stanley បានសរសេរនៅក្នុងកំណត់ត្រាមួយកាលពីថ្ងៃពុធកន្លងទៅលោកបានព្យាករណ៍ដោយដំឡើងតម្លៃភាគហ៊ុន Dell ពី$128ក្នុង1ហ៊ុនទៅ$152ក្នុង1ហ៊ុនហើយបានហៅវាថាជាជម្រើសកំពូលភាគហ៊ុនរបស់ក្រុមហ៊ុន Dell ឥឡូវនេះបានកើនឡើងជាង 99% ក្នុងឆ្នាំ2024ដោយតាមពីក្រោយការកើនឡើងរហូតដល់ 233% របស់គូប្រជែងផ្នែកផលិតម៉ាស៊ីន Mae AI ដូចគ្នាគឺក្រុមហ៊ុន Super Micron Computer គួរជម្រាបថាម៉ាស៊ីន Mae AI ភាគច្រើនត្រូវបានបង្កើតឡើងដោយប្រើប្រាស់បន្ទះឈីបរបស់ក្រុមហ៊ុន Nvidia នេះគឺជាកត្តាមួយដែលធ្វើឲ្យ Nvidia មានតម្លៃខ្លាំងនៅក្នុងឧស្សាហកម្មបច្ចេកវិទ្យាដោយសារតែបន្ទះឈីបពីក្រុមហ៊ុននេះត្រូវបានប្រើដើម្បីដាក់ពង្រាយ Model AI កម្រិតខ្ពស់ដូចជា AI របស់ក្រុមហ៊ុន Google, OpenAI និង Meta ជាដើមក្រុមហ៊ុន Dell បានលក់ម៉ាស៊ីន Mae AI ដោយប្រើបន្ទះឈីប Nvidia ថ្មីបំផុតរួមទាំង H100 CPU របស់វានិងបន្ទះឈីប Blackwell Generation ចុងក្រោយបង្អស់ទៅឲ្យក្រុមហ៊ុនទាំងនេះ